ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយចាថ្ងៃនេះនាងខ្ញុំចង់ចែករំលែកពីរបៀបដុតមាន់ស្រែជាមួយនឹងទឹកស៊ីអ៊ីវដែលមានរសជាតិឈ្ងុយឆ្ងាញ់ចាំមកនឹងមើលពីរបៀបធ្វើជាគ្រឿងផ្សំសូមកុំភ្លេចជួយចុច like និង subscribe channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីជាបន្តបន្ទាប់ចាឥឡូវមកពីរបៀបធ្វើទាំងអស់គ្នាចាជាដំបូងយើងចាប់ផ្ដើមកាប់សាច់មាន់ជាកង់ទូចៗចឹងមកហើយធ្វើការឆ្កូតវាផងដើម្បីវាឆាប់ចូលជាតិចាបន្តមកទៀតយើងចាប់ផ្ដើមធ្វើការដំខ្ទឹមចាខ្ទឹមយើងដាក់ចំនួនមួយដុំមកមួយដុំវាហ្នឹងមកធ្វើការចិញ្ច្រាំវាឲ្យម៉ត់បែបហ្នឹងមកចាយើងធ្វើការចិញ្ច្រាំវាឲ្យវាម៉ត់បានល្អចាបន្តពីវាមានម៉ត់ហើយយើងទុកមួយឡែកសិនចឹងយើងមកចាក់ទឹកស៊ីអ៊ីវចាទឹកស៊ីអ៊ីវយើងប្រើទឹកស៊ីអ៊ីវក្បាលគោព្រោះទឹកស៊ីក្បាលគោវាឆ្ងាញ់ចាំទៅពេលយើងចាក់ទឹកស៊ីអ៊ីវហើយយើងចាប់ផ្ដើមដាក់ស្ករសចូលមកចាយើងដាក់ស្ករសតទៅពេលយើងដាក់ស្ករសចូលមកហើយយើងចាប់ផ្ដើមដួសប៊ីចេងយើងចូលមកចាចំពោះប៊ីចេងគឺយើងដាក់មួយល្មមបានហើយចាយើងដាក់តែបន្តិចបានដើម្បីវាដល់ពេលយើងដាក់ប៊ីចេងចូលហើយយើងដាក់ខ្ទឹមហើយយើងមកចិញ្ច្រាំឲ្យមិញហ្នឹងដាក់ចូលមកចាបន្តមកយើងដាក់ប្រេងស្ដាយជាមួយមួយវែកចឹងមកដើម្បីបន្ថែមឲ្យសាច់មាន់យើងមានជារសកាន់តែឆ្ងាញ់ហើយណាមួយពេលដែលយើងដុតទៅកុំឲ្យវាខ្លោចបាត់ក្រោមផងចាហើយយើងធ្វើការកូរវាច្បល់វាដាក់ជាមួយវាឆាប់រលាយស្ករបានល្អចាំតើយើងកូរវារលាយស្ករបានល្អហើយយើងធ្វើការចាក់សាច់មាន់យើងបានកាប់នឹងដាក់ចូលមកចាតើពេលយើងដាក់ចូលហើយមកយើងធ្វើការកូរវាទៀតមកយើងកូរចុះកូរឡើងដើម្បីឲ្យវាឆាប់ចូលចិត្តបានល្អហើយយើងទុកវារយៈពេលប្រហែលជា5នាទីចាបន្តមកយើងធ្វើការចាប់ផ្ដើមធ្វើការកាច់ហ្គាសដើម្បីយើងដុតមាន់ហ្នឹងចាយើងគ្របវាមកដើម្បីវាឆាប់ពុះចាអញ្ចឹងយើងទុកវាមួយឡែកយើងដាក់វាពុះសិនទៅយើងមកឆ្លៀតពេលមកហាន់ខ្ទឹមហាន់ម្ទេសយើងដាក់ហាន់ម្ទេសមកចាម្ទេសយើងហាន់ល្អចឹងមកចាយើងទុកមួយឡែកសិនអញ្ចឹងយើងមកមើលមាន់ដុតយើងចាលើវាចាប់ផ្ដើមពុះហើយយើងធ្វើការកូរវាបន្តិចមកចាយើងកូរវាដើម្បីកុំឲ្យខ្លោចបានខាងក្រោមចាយើងកូរវាចុះកូរឡើងနောက်មួយយើងកូរទៅដើម្បីឲ្យសាច់មាន់ខាងលើយើងហ្នឹងគឺវាចូលជាតិគ្នាបានល្អបើយើងអត់កូរទេគឺអាខាងលើវាអត់ចូលជាតិអញ្ចឹងយើងកូរវាមកដើម្បីណាមួយឲ្យឆ្អិនសាច់បានល្អទៀតចាឥឡូវមាន់យើងចាប់ផ្ដើមជិតឆ្អិនហើយអញ្ចឹងយើងធ្វើការដាក់ម្ទេសចូលមកចាចំពោះម្ទេសហ្នឹងយើងអាចដាក់ពីដំបូងក៏បានដែរតែដោយសារកូនចេញខ្ញុំក៏អត់ចេះហូបម្ទេសអញ្ចឹងខ្ញុំដល់ពេលវាឆ្អិនខ្ញុំចាប់ផ្ដើមដួសទុកឲ្យកូនសិនអញ្ចឹងណាចាំតយើងដាក់ម្ទេសចូលមកហើយយើងធ្វើការកូរវាទៀតយើងបន្តការកូរចុះកូរឡើងទៀតដើម្បីឲ្យវាចេញជាតិម្ទេសហ្នឹងគ្រប់សាច់ហ្នឹងចាយើងកូរចុះកូរឡើងណាមួយកុំឲ្យខ្លោចចាំបន្តពេលយើងកូរចុះកូរឡើងអញ្ចឹងមកយើងទុកវាឲ្យវាពុះម្សៅទៀតសិនចាដើម្បីឲ្យវាចេញជាតិម្ទេសហ្នឹងជាមួយនឹងសាច់មាន់ហ្នឹងចាហើយមាន់យើងមានពងទៀតចាមាន់ញីវាពងចាឥឡូវមាន់ដុតយើងបានឆ្អិនមកល្អហើយគ្រាន់តែយើងបើកគម្របឆ្នាំងចេញមកនិយាយទៅថាក្លិនឈ្ងុយហើយសាំឈ្ងុយគាត់បើកមកហេវបាយហ្មងចាក្លិនឈ្ងុយពេញផ្ទះហ្មងចាឥឡូវមាន់យើងចាប់ផ្ដើមឆ្អិនហើយចាឥឡូវយើងចាប់ផ្ដើមធ្វើការដួសដាក់ចាននិយាយថាដួសមកក្លិនឈ្ងុយគាត់ថាចង់ញ៉ាំហ្មងក៏ក្លិនណាឈ្ងុយមែនតើចាមកតើយើងដួសដាក់ចានមកហើយចាយើងដួសម្ដងមួយចឹងមកចាឥឡូវមាន់យើងបានដួសដាក់ចានរួចហើយចាមាន់ស្រាយើងបានធ្វើឆ្អិនរួចរាល់ហើយដែរចាបងប្អូនអាចសាករៀនធ្វើនៅឯផ្ទះបានវាធានាស្រួលមែនតើចាបើមានសំណួរឬក៏ចម្ងល់អីអាចខមមិននៅខាងក្រោមបានចាឥឡូវមាន់យើងបានដួសហើយក៏យើងក៏បានដួសបាយមួយចានដែរចាពិតជាចំណងមែនតើបងប្អូនអាចសាករៀនធ្វើក្រោយនៅផ្ទះបានចាវិធីងាយស្រួលមែនតើចាជាចុងក្រោយនេះខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនានៅ Channel របស់ខ្ញុំសូមកុំភ្លេចជួយចុច
subscribe channel ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីជាបន្តបន្ទាប់ចាយើងចង់ដឹងថាឆ្ងាញ់មិនឆ្ងាញ់យើងគាត់ទៅមើលមុខកូនទៅខ្ញុំទៅដឹងគាត់ថាម៉ាក់អើយឆ្ងាញ់ណាស់ម៉ាក់ឲ្យសិតតែមេដៃទៀតចាជាចឹងក្រឹងសូមអរគុណសូមជម្រាបលា